ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមែនគ្រាន់តែឃើញស្លាកលេខឡាននេះភ្លាមស្រាប់តែឯកឧត្តមខៀវកញ្ញរិទ្ធភ្ញាក់ផ្អើលរហូតលាន់មាត់ថាជាកាលពីថ្មីៗនេះបើយោងតាមគណនីលោកកុងវិមានអនុរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហោះរូបភាពស្លាករថយន្តនៅលើ Facebook នាថ្ងៃទី23ខែមេសាឆ្នាំ2021នេះនឹងបញ្ជាក់ច្បាស់ថាក្រសួងសាធារណការនិងដឹកជញ្ជូនมันមានគោលការណ៍ឬច្បាប់ណាដែលអនុញ្ញាតឲ្យប្រើប្រាស់ប្រភេទស្លាកលេខរថយន្តពិសេសផ្ទាល់ខ្លួនរបៀបនេះទេនាយកតកាល័យក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថានេះជាស្លាកលេខคล้ายๆដែលអ្នកប្រើប្រាស់ធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ស្ថាប័នរដ្ឋនិងគណៈបកលោកបានស្នើឲ្យសមត្ថកិច្ចចាត់វិធានការតាមផ្លូវច្បាប់ជាបន្ទាន់ក្រោយរូបភាពឡានជាមួយស្លាកលេខពិសេសមួយនេះកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងលើបណ្ដាញសង្គមក្រឡេកទៅមើលគណនី Facebook របស់ឯកឧត្តមខៀវកញ្ញរិទ្ធបានបង្ហោះសារថាតើឃើញស្លាកលេខពិសេសពិតជាមិនថោកប៉ុន្មានទេចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា